កាន់កញ្ចប់កាដូក្នុងដៃជូនស្រីហូចកាដូឲ្យទៅចរណៃទាំងញញឹមតែអូនមិនព្រមយកធ្វើឲ្យបងអង្គសង្ឃឹមញញឹមប្រែក្លាយទៅជាស្រពោមកធ្វើកាដូអនុស្សាវរីយ៍ជូនស្រីគ្មានបំណងចង់បដូរយកអ្វីពីអូនព្រមបងកិនថាវាសាកសមសម្រាប់ពេលមានស្ងួនតែអូនបែរប្រកែកមិនតទូសំបីចិត្តបាននាងទទួលយកកាដូតែឥឡូវត្រូវហូរទាំងភ្នែកដោយសារស្រីបែងដូងស្ទើរប្រេងកាដូប្រែជាគ្មានណីវៃវៃត្រូវរលីក្នុងពេលនេះI'm not afraid to die.
បាទអរគុណ